Hello ស្រីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Khmer School អូខេឥឡូវចូលទៅមេរៀនមួយទៀតនៅក្នុង PHP យ៉ាងដែរទាក់ទងនឹង operator ឥឡូវចូលដល់ comparison operator តាមមេរៀនមុនយើងរៀនអំពី arithmetic operator ឥឡូវយើងរៀនអំពី comparison operator ម្ដងអូខេនៅក្នុង comparison នេះខ្លះគេមានសញ្ញាស្មើ2សញ្ញាឧទានសញ្ញាស្មើមានសញ្ញាខុស2សញ្ញាធំជាងសញ្ញាតូចជាងសញ្ញាធំជាងស្មើឬក៏សញ្ញាតូចជាងស្មើអូខេអញ្ចឹងខ្ញុំចាប់តាមឧទាហរណ៍តែម្ដងឧទាហរណ៍ថាដុល្លារ x ស្មើនឹង15 10តូចជាង5យើងដាក់ខ្ញុំប្រើ Vadam ដុល្លារ x អូខេអញ្ចឹងសំសួរថាជា comparison operator នេះគេប្រើដើម្បីអីអូខេគឺគេប្រើដើម្បីធ្វើការប្រៀបធៀបទៅនឹងតម្លៃ2តើតាពាងដូចគ្នាទេឧទាហរណ៍ថាសញ្ញាស្មើ2នេះបើសិនជាដុល្លារជឿថាបើសិនតម្លៃ1ហើយតម្លៃមួយទៀតស្មើគ្នាចឹង return true តែបើតម្លៃមួយតម្លៃទៅខុសគ្នាគឺយើង return fail ដូចគ្នាដែរបើសិនជាវាខុស2អញ្ចឹងវានឹងផ្ទុយពីហ្នឹងហើយអូខេអត់ឧទាហរណ៍ថាបើសិនជាតម្លៃហ្នឹង true ប៉ុន្តែដាក់ខុស2អញ្ចឹងវាទៅជា fail ហើយអូខេអត់អូខេអានេះសញ្ញាធំជាងនិយាយចំ comparison operator នេះគឺសំដៅទៅលើការប្រៀបធៀបរវាងតម្លៃ2តើដូចគ្នាខុសគ្នាអត់អូខេឥឡូវឧទាហរណ៍នេះឥឡូវខ្ញុំឲ្យតម្លៃ x ហើយខ្ញុំវាតាមតម្លៃ x យើងបានរៀបរួចហើយអំពីវាតាមក្នុង variable ហើយ10តូចជាង5តើវា return true ឬក៏ fail អញ្ចឹងចុះដល់យើងប្រើ Vadam អូខេអញ្ចឹងពេលខ្ញុំទៅ fresh page return fail សួរថាតើ10តូចជាង5ទេអូខេអត់ទេដោយសារតែ10គឺធំជាង5ជានិច្ចតែបើយើងដល់សញ្ញាធំជាងវិញតើ10ធំជាង5ទេអូខេពិតជាធំជាងអញ្ចឹងពេល return true អូខេអញ្ចឹងចំណាំថានៅពេល comparison operator return តម្លៃវាគឺតែងតែ true ហើយនឹង fail មិនដែលថា return តម្លៃវាគឺជា boolean return boolean អូខេអត់អញ្ចឹងចំណាំថា comparison គឺ return boolean ហើយនេះជាសញ្ញាអូខេឥឡូវបើសញ្ញាម្ដងខ្ញុំប្រើសញ្ញាស្មើសំណួរសួរថាតើ10ស្មើនឹង5នេះគុំច្រឡំមិនមែនសញ្ញាស្មើទេសញ្ញាស្មើមិនគេអសញ្ញមិនសញ្ញាស្មើឡើងដាក់អសញ្ញបោះតម្លៃឲ្យប៉ុន្តែដល់ពេលសញ្ញាស្មើ2ចេះមានន័យថាគឺជាការ comparison មានន័យថាតើ10ពិតជាស្មើ5មែនអត់អូខេបើវាស្មើ5មែនវា return true តែបើសិនជា10មិនស្មើនឹង5ទេវា return fail ឧទាហរណ៍ថាខ្ញុំ refresh page return fail ដោយសារថា10គឺមិនស្មើនឹង5ទេគេអត់បែរបើខ្ញុំដាក់លេខ5ដែរយើងមើលផ្នែកថា5គឺប្រកាសជាស្មើនឹង5ហើយអញ្ចឹងវាប្រកាសជា true អញ្ចឹង refresh page true អូខេអត់ return true អញ្ចឹងចំណាំថា boolean គឺ return 12គឺ true ហើយនឹង fail អូខេយើងនិយាយពីសញ្ញាស្មើបើថាសញ្ញាស្មើនេះគឺស្មើទៅលើភាពស្មើគ្នាទោះបីជានេះ0.3 ឬក៏5.1 ក៏ដោយលំអៀងតែបន្តិចឬក៏0.01ក៏ដោយលំអៀងបន្តិចក៏វាឲ្យដែរអូខេអញ្ចឹងពេល fresh page fail ដែរដោយសារតម្លៃពីរនេះគឺខុសគ្នាអូខេទោះបីជា0.000មកក៏ដោយបើថាតម្លៃពីរខុសគ្នាគឺ system fail ហើយព្រោះថាសញ្ញាស្មើសម្ដៅទៅថាតម្លៃមួយនេះហើយតម្លៃមួយនេះដាច់ខាតត្រូវតែស្មើគ្នាឬក៏ត្រូវតែដូចគ្នាអូខេអញ្ចឹងយើងប្រើសញ្ញាស្មើសញ្ញាប្រើពីរនេះគឺសម្ដៅទៅប្រៀបធៀបនៅតម្លៃពីរដែលដូចគ្នាបើដូចគ្នា return true បើខុសនេះ return fail តទៀតសញ្ញាខុសពីអូខេសមមុតិសួរថាលេខ5សួរលេខ5ពីរនេះស្មើគ្នាអត់អូខេពីរស្មើគ្នាពី return ប្រកាសជា true ប៉ុន្តែខ្ញុំសួរថាចាំខ្ញុំនិយាយថាដាក់សញ្ញាចេះវិញបានតែម៉េចបានន័យថាលេខ5គឺខុសពីលេខ5នេះបើលេខ5នេះខុសពីលេខ5នេះអូខេអញ្ចឹងវានឹង return true តែបើសិនលេខ5នេះមិនខុសលេខ5ទេគឺ return fail ហើយចេះថាreturn fail ដោយសារអីដោយសារថាសញ្ញានេះមិនមែនជាសញ្ញាស្មើទេសញ្ញានេះគឺសញ្ញាខុសពីបានន័យថាបើសិនជាលេខ5នេះខុសពីលេខ5នេះអូខេអញ្ចឹង return true តែបើសិនលេខ5នេះស្មើនឹងលេខ5នេះអូខេអញ្ចឹង return fail ឧទាហរណ៍ថាខ្ញុំដាក់លេខ6just សួរថាតើ5ខុសពីលេខ6មែនអត់អូខេពិតជាខុសមែនអញ្ចឹងវា return true ចំណាំសញ្ញាជាសញ្ញាស្មើនេះគឺស្មើថាសញ្ញាមិនគេសញ្ញា not គេថាសញ្ញាមិនព្រោះថាមិនដូចគ្នាឃើញអត់អញ្ចឹង5គឺមិនដូច6ទេពិតអត់ពិតបើ ពិត return true តែបើខ្ញុំដាក់លេខ5ដូចគ្នាតើ5មិនស្មើនឹង5ទេឬអូខេខុសហើយការប៉5ស្មើនឹង5បើមិនស្មើគឺខុសហើយអញ្ចឹង return fail គេ return fail
អូខេអញ្ចឹងសញ្ញានេះគឺសញ្ញាខុសពីសញ្ញាផ្ទុយពីសញ្ញាដែលមិនដូចគ្នាអូខេបើមិនដូចគ្នាបើអានេះហើយណាមួយនេះមិនដូចគ្នា return true តែបើមួយនេះអាមួយដូចគ្នា return false គេតទៀតសញ្ញាធំជាងខ្ញុំឲ្យរួចហើយសញ្ញាធំជាងសញ្ញាតូចជាងក៏រួចហើយដែរអូខេឥឡូវសញ្ញាតូចជាងឬស្មើម្ដងគេសញ្ញាធំជាងស្មើអូខេអញ្ចឹងស្មើអីបើថាតម្លៃ2នេះបើតម្លៃមួយនេះធំជាងតម្លៃមួយនេះ return true ហើយបើតម្លៃមួយនេះស្មើតម្លៃមួយនេះក៏ return true ដែរអូខេអត់ឥឡូវគឺថា5គឺស្មើនឹង5ដែរអញ្ចឹង prefix true អូខេគឺថាខ្ញុំដាក់លេខ6 6សួរដល់6សួរទៅឥឡូវយើងមុននឹងចាប់តាមឆាតនេះមើលថាតើ6មើលសញ្ញាធំជាងអូខេឥឡូវ6ធំជាង5អត់អូខេធំជាង5អញ្ចឹង return true true បន្តមកទៀតខ្ញុំដាក់លេខ5បណ្ដាអូខេមួយទៀតតើ5សញ្ញាធម្មតាតើ5ធំជាងលេខ5អត់អូខេមិនធំជាងទេអញ្ចឹងយកមើលសញ្ញាមួយទៀតសញ្ញាស្មើអញ្ចឹងតើ5ស្មើនឹង5អត់អូខេស្មើបើស្មើ return true មានន័យថាសញ្ញាពីរនេះសញ្ញាមួយណាក៏បានដែរធំជាងឬក៏ស្មើក៏ return true ដែរអូខេ return true ដែរครับប្រហែលទេអូខេអញ្ចឹងសញ្ញាតូចជាងក៏ចឹងដែរសញ្ញាតូចជាងក៏ចឹងដែរបើសិនជាលេខ4អូខេពិតជាតូចជាងមែនអូខេ return true តែបើសិនជាលេខ4ស្មើលេខ5គឺ return true ដោយសារមានសញ្ញាស្មើទៀតអូខេអញ្ចឹងស្មើគ្នាឬតូចជាងក៏នៅតែ true ដែរតែមានលេខ6វិញលេខ6គឺតូចជាងអត់ទេលេខ1ស្មើ5អត់ទេអញ្ចឹង return fail អូខេអត់អូខេអញ្ចឹងនេះហើយគឺជា comparison operator ខ្ញុំសូមរំលឹកថា comparison operator គេប្រើដើម្បីអីដើម្បីធ្វើការប្រៀបធៀបនឹងតម្លៃ2តើតម្លៃ2ហ្នឹងស្មើគ្នាឬទេដូចគ្នាឬទេតើតម្លៃ2ហ្នឹងខុសគ្នាឬទេឬក៏មិនខុសគ្នាទេហើយតម្លៃ2ហ្នឹងធំជាងតូចជាងធំជាងឬស្មើឬក៏តូចជាងស្មើអូខេអញ្ចឹង comparison operator វាតែងតែ return តម្លៃជា boolean ហើយ boolean មានខ្លះគេមាន true ហើយនិង false អូខេបើនេះ true បើសិនស្មើគ្នា true បើពីតម្លៃពិតជាខុសគ្នា return true បើធំជាង true តូចជាងក៏ true ដែរតូចជាងឬស្មើមិនថាធំជាងឬស្មើទេគឺតែ true ហើយមិនថាតូចជាងឬស្មើទេក៏ true ដែរអូខេអូខេអញ្ចឹងនៅក្នុងមេរៀននេះមានតែប៉ុណ្្នឹងទេនិយាយអំពី comparison operator ហើយសួរថាគេប្រើនៅកន្លែងណាអូខេគេច្រើនប្រើនៅក្នុង condition អូខេ condition អីគេ condition if else អូខេនេះវា condition ជា condition ដែលយើងប្រើអូខេអញ្ចឹងយើងជួបនៅមេរៀនក្រោយទៀតតទៅជាមួយ logical operator ម្ដងចាសអរគុណបាយបាយ Hello សួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Khmer School អូខេឥឡូវយើងចូលទៅមេរៀនមួយទៀតគឺទាក់ទងជាមួយ logical operator អូខេអញ្ចឹង logical operator គឺជាការប្រៀបធៀបនេះអញ្ចឹងមើលថាគឺជាការប្រៀបធៀបពីរហ្នឹងបើសិនជាមួយ true ហើយមួយ true អូខេ return true ទៅជាមួយនឹង and ហើយនឹង or អូខេប៉ុន្តែនៅក្នុង logical operator គឺគេតែងប្រើ comparison operator ដើម្បីធ្វើការប្រៀបធៀបមិនដូចមិនន័យថា logical operator គឺប្រើដើម្បីថាតើកន្សោមពីរហ្នឹង true ឬ true ហើយនឹងកន្សោមពីរហ្នឹង true ឬ false អូខេអត់អូខេឥឡូវឧទាហរណ៍ថាចេះឧទាហរណ៍ខ្ញុំចាប់ដើមជាមួយនឹង $x ស្មើនឹង10បន្តមកទៀតខ្ញុំចាប់ដើមជាមួយនឹង $y ស្មើនឹងខ្ញុំបញ្ចូលវាមកឬមួយក៏ខ្ញុំប្រើ $x ស្មើនឹង10អូខេអញ្ចឹងនៅពេលខ្ញុំវាដាំវានឹង $y វា return true អូខេព្រោះថាx គឺពិតជាស្មើ10បានប៉ុន្តែខ្ញុំចង់ប្រើមួយទៀតខ្ញុំប្រើសញ្ញា n អញ្ចឹងពេលសញ្ញា n នឹងថាយ៉ាងម៉េចមិនន័យថាកន្សោមមួយនេះហើយនឹងកន្សោមមួយទៀតខ្ញុំ $x ស្មើនឹង9អូខេអញ្ចឹងពេលយើងប្រើ n ប្រើសញ្ញាចេះដើម្បីកុំឲ្យវា error អូខេអញ្ចឹងនេះជាកន្សោមមួយនេះជាកន្សោមមួយទៀត logical operator គឺជាការប្រៀបធៀបរវាងកន្សោមនិងកន្សោមមួយហើយជាមួយ and ហើយនឹង or មិនន័យថាបើកន្សោមមួយនេះ true ហើយកន្សោមមួយនេះ true អូខេអញ្ចឹង y វា return true ប៉ុន្តែបើកន្សោមមួយនេះ fail ហើយនឹងកន្សោមមួយនេះ true ក៏ return fail បើកន្សោមមួយនេះfail កន្សោមមួយនេះក៏ fail អញ្ចឹង return fail អូខេអញ្ចឹងនៅពេលខ្ញុំចាប់ដើម refresh page fail ហើយអ្វីព្រោះថានៅពេលដែល x ស្មើនឹង10អូខេ return true អានេះគឺ true ហើយប៉ុន្តែនៅពេលដែល $x ស្មើនឹង9សួរថា return តើ true fail ប្រកាសជា fail x គឺស្មើនឹង10មិនមែនស្មើនឹង9ទេអញ្ចឹង
ពេលដែល and มันได้ថាគឺជាការប្រៀបធៀបកន្សោមពីរហ្នឹងកន្សោមមួយនេះ true ហើយកន្សោមមួយនេះ true ទៅ return true តែបើកន្សោមមួយនេះ true ហើយ return មួយនេះ fail និយាយទៅកន្សោមពីរនេះមួយណាក៏ដោយឲ្យតែ fail គឺ return fail ភ្លាមអូខេអត់អញ្ចឹងជាការប្រើ and គឺជាការប្រៀបធៀបកន្សោមពីរបើកន្សោមពីរកន្សោមទី1 true កន្សោមទី2 true វា return true តែបើកន្សោមពីរនេះមានកន្សោមមួយណា fail អញ្ចឹងវា return fail អូខេអត់ចាំប្រភេទម្ដងទៀត return fail បានប៉ុន្តែខ្ញុំដាក់ x នេះស្មើនឹង10ដែរអញ្ចឹងសំណួរថា x ស្មើនឹង10ក៏ return true ដល់ x ស្មើនឹង10ក៏ return true ដែរអញ្ចឹងពេលខ្ញុំទៅ page return true អូខេអត់តែខ្ញុំបដូរនេះទៅជាលេខ9វិញមិញពេលខ្ញុំដាក់មិញលេខ10ហើយលេខ9និងលេខ10ឥឡូវខ្ញុំបដូរលេខ9លេខ10វិញអញ្ចឹងអានេះ fail ហើយនេះ true វិញអញ្ចឹងពេលទៅ page fail នេះស្អីនេះសារតែកន្សោមនេះ fail បើអញ្ចឹងកន្សោមពីរហ្នឹងកន្សោមមួយណាក៏ដោយឲ្យតែមានកន្សោមមួយ fail អញ្ចឹងកន្សោមទាំងមូលគឺ fail ហើយអូខេអត់អូខេអញ្ចឹងនេះជាហើយការ logical operator ឧទាហរណ៍ខ្ញុំឲ្យនេះស្មើនឹង10ប៉ុន្តែខ្ញុំឲ្យលក្ខខណ្ឌវាឲ្យនឹង10ប៉ុន្តែវាត្រូវតែតូចជាង11អូខេអត់អញ្ចឹងមិនថាម៉េចមិនន័យថាលុះត្រាតែ x ហ្នឹងស្មើនឹង10ហើយ x ហ្នឹងគឺតូចជាង11អូខេឥឡូវពេតអត់ x គឺស្មើនឹង10ពិតមែនខាង10ប៉ុន្តែដល់ x សួរថាតូចជាង11ទេអូខេពិតជាតូចជាងអញ្ចឹងកន្សោមមួយនេះ true កន្សោមមួយនេះក៏ true ដែរអញ្ចឹងដល់ពេល interpret page ប្រកាសជា return true អញ្ចឹងកន្សោមទាំងមូលប្រកាសជា return true ប៉ុន្តែខ្ញុំដាក់10ដែរមើលសួរថាឥឡូវនេះដល់ x ស្មើនឹង10អត់គឺពិតជាស្មើនឹង10ចុះដល់ x តូចជាង10អត់ទេពីព្រោះថា x គឺស្មើនឹង10ហើយដល់បានដល់ x ត្រូវតូចជាង10អូខេអញ្ចឹង return fail អានេះ fail ហើយបើ fail អញ្ចឹងកន្សោមទាំងមូលប្រកាសជា fail អញ្ចឹងបានន័យថានៅក្នុងកន្សោមទាំងមូលនេះបើកន្សោម2ហ្នឹងកន្សោមមួយណាក៏ដោយដែលមាន fail ដែល return fail អូខេអញ្ចឹងវាកន្សោមទាំងមូលនឹងទាញយក fail ទាំងអស់អូខេអត់អញ្ចឹងខ្ញុំបានរៀនបង្រៀនរួចហើយអំពី comparison operator បើមិនសូវច្បាស់ជាមួយនឹងកន្សោម logical operator ត្រូវតែច្បាស់ជាមួយនឹង comparison operator បើច្បាស់ comparison operator ចឹងអាចធ្វើការរៀន logical operator ដោយងាយមិនពិបាកសោះពីព្រោះថា logical operator គឺគេប្រើកន្សោម comparison operator ហ្នឹងដើម្បី compare គ្នាបើសិនជា return true អានេះ true គឺ return true តែបើសិនជាកន្សោមពីរហ្នឹងមួយណា fail ប្រកាសជា return fail អូខេជាងអាចប្រើសញ្ញាប្រើអក្សរ n ឬមួយក៏យើងប្រើសញ្ញានេះសញ្ញានឹង2អូខេសញ្ញានឹង2ក៏បានដែរពេល refresh page គឺ return fail ដែរតែបើសិនជាថា11អញ្ចឹងវាប្រកាសជាតូចជាង101ក៏បានដែរអូខេ refresh page true អូខេពេលមកកញ្ចក់ refresh page ប្រកាសជា return true អូខេអញ្ចឹងយើងចង់ប្រើសញ្ញា and ចេះក៏បានឬក៏យើងចង់ប្រើសញ្ញាចេះក៏បានដែរអត់បញ្ហានៅក្នុង PHP អាពីរនេះហើយណាមួយនេះគឺដូចគ្នាបាទអញ្ចឹងខ្ញុំសូមរំលឹកថាសញ្ញា and សញ្ញា and សំឡេងសិនសញ្ញា and ឬមួយក៏សញ្ញាចេះគឺសំដៅថាម៉េចមិនន័យថា true and true អូខេអត់វា return ឧទាហរណ៍ថាបើសិនតម្លៃមួយមក true return មកទៀតអញ្ចឹងវា return true គេអត់តែបើសិនជាមួយទៀត fail and fail អញ្ចឹងវានឹង return fail គេអត់មួយទៀតបើសិនជាតម្លៃមួយណាក៏ដោយអូខេខ្ញុំ copy វាដូចថានេះ true អញ្ចឹងវា return fail ដែរហើយបើសិនបើអានេះ fail ប៉ុន្តែមួយនេះ true ក៏វា return fail ដែរអូខេនិយាយទៅដើម្បី return ដើម្បីឲ្យតម្លៃអក្សរ n ដែលកន្សោម2ឬក៏សញ្ញា n នេះន័យថា logical operator return true ជាមួយនឹងសញ្ញា n លុះត្រាតែតម្លៃ2ហ្នឹងគឺ true ទាំងពីរប្រកបជា return true តែបើសិនជាតម្លៃ2ហ្នឹងមានមួយណា fail មិនថា fail ទាំងពីរឬក៏មួយណា fail ក៏ដោយនេះ fail ទាំងពីរក៏ return fail true មួយ fail មកក៏ fail ទោះបីជា fail ហើយ true ក៏នៅ fail ដែរអូខេអញ្ចឹងយើងចំណាំថាក្នុងការប្រើសញ្ញា n ឬក៏សញ្ញានឹង2នេះគឺបើចង់បាន true លុះត្រាតម្លៃ2ហ្នឹងគឺ true ទាំងពីរអូខេអត់តែបើសិនជាតម្លៃ2ហ្នឹងមានមួយនៅ return fail អូខេអញ្ចឹងលទ្ធផលវាគឺក៏ fail ដែរអូខេឥឡូវតើតើជាមួយនឹង operator សញ្ញា n ហើយសញ្ញានេះដូចគ្នាមួយទេបន្តមកទៀតយើងចូលសញ្ញាទៀតសញ្ញា or ពី or មិនម៉េច or គឺខុសពី true យ៉ាងម៉េចឧទាហរណ៍ខ្ញុំប្រើសញ្ញា or ឬក៏អក្សរ or ខ្ញុំសួរថាត
តែ x ស្មើ10ទេប្រកាសធ្វើ x តូចជាង11ទេអូខេប្រកាសដែរ true នេះអញ្ចឹងដល់ពេល true return true អូខេដូចគ្នាប៉ុន្តែខ្ញុំដាក់លេខ10សួរថាតើតម្លៃ x ស្មើ10ទេស្មើ10ចុះតម្លៃ x តូចជាង10ទេអត់ទេអញ្ចឹងអានេះមួយ true អាមួយនេះ fail អញ្ចឹងដល់ពេល return ប្រកាសជា true ថាវាមិន true ដោយសារក្នុងសញ្ញា or ចំណាំថានៅក្នុង or គឺកំណត់ថាតម្លៃពីរហ្នឹងឬក៏កន្សោមពីរហ្នឹងកន្សោមមួយណាក៏ដោយឲ្យតែកន្សោមមួយណា true គឺប្រកាស return true តែបើកន្សោមទាំងពីរ fail ក៏ return fail គេអត់អញ្ចឹងខុសពីសញ្ញា and យ៉ាងម៉េច and នៅពេលដែលសញ្ញាមួយណាក៏ដោយដែល return true ប្រកាសជា true តែបើសិនជាកន្សោមពីរហ្នឹងមួយណា fail ប្រកាសជា fail ខុសពីសញ្ញា or សញ្ញា or ថាបើសិនជាកន្សោមពីរហ្នឹងមួយណា true ប្រកាសជា true ព្រោះបើជាកន្សោមនេះ true ក៏ដោយកន្សោមនេះ true ក៏ដោយឬកន្សោមនេះ true កន្សោមនេះ fail ឬកន្សោមនេះ true កន្សោមនេះ fail ក៏ return true ដែរអញ្ចឹងនៅក្នុងកន្សោមពីរហ្នឹងកន្សោមមួយណាដែល true ប្រកាសជា return true ចឹងបើកន្សោមពីរហ្នឹង fail ទាំងពីរអូខេខ្ញុំដាក់ស្មើនឹង9អញ្ចឹងកន្សោមពីរនេះ fail ហើយកន្សោមពីរនេះក៏ fail ដែរបើកន្សោមពីរនេះ fail កន្សោមពីរនេះ fail វានឹង return fail អូខេអញ្ចឹងដើម្បីឲ្យសញ្ញា or return fail លុះត្រាតែកន្សោមទាំងពីរនេះគឺ fail ទាំងពីរបាន fail បានតែបើសិនជាកន្សោមទាំងពីរមានមួយណា true ប្រកាសជា return true អូខេខ្ញុំដាក់11ឥឡូវខ្ញុំឃើញថាកន្សោម9គឺស្មើ9អត់ទេគាត់តែ fail នេះ fail មួយហើយទោះដល់ x តូចជាង11ពិតជាតូចជាងមែនប្រដាស្មើនឹង10ដល់ x ស្មើនឹង10ដល់ x ប្រកាសជាតូច11អញ្ចឹង return true អញ្ចឹងមួយណាក៏ដោយអត់ true ក៏ return true អូខេអញ្ចឹងនេះហើយគឺជា logical operator ហើយសញ្ញា or នេះយើងអាចប្រើសញ្ញាជាស្មើដែរអូខេអត់បញ្ហាដូចគ្នាទេ return true អូខេអត់អញ្ចឹងខ្ញុំសូមចំណាំម្ដងទៀតជាមួយសញ្ញា or ម្ដងនេះសញ្ញា or បើសិនជានេះ true ប្រកាស return true ដូចគ្នាបើ true ដូចគ្នាបើសិនជា fail ប្រកាស fail ដូចគ្នាប៉ុន្តែបើសិនជា true ហើយនឹង fail ប្រកាសជា return true តែបើសិនជា fail ហើយ true ក៏នៅតែ true ដែរអូខេអត់អញ្ចឹងចំណាំថានៅក្នុងសញ្ញា or គឺចឹងឯងបើសិនជានេះ true ដូចគ្នាអត់ copy and ទេបាទនេះ true នេះ true អូខេ return true តែបើសិនជាមួយនៅក្នុងសញ្ញា and វិញបើសិនជា fail return fail អូខេដូចគ្នានៅក្នុងសញ្ញា or ក៏ចឹងដែរបើសិនជា fail ក៏ return fail ដែរប៉ុន្តែដល់ឡែកគឺខុសពីសញ្ញា and ត្រង់ណាត្រង់ថាបើសញ្ញា and មួយ true ប្រកាសជា return fail ហើយបើសិនជាមួយ fail បើថាមួយ fail ក៏ return fail ដែរអូខេឲ្យតែមួយ fail return fail ប៉ុន្តែនៅសញ្ញា or ខុសពីហ្នឹងបើមួយ return true បើមួយ true មួយ fail return true ថាមួយណាក៏ដោយកន្សោមពីហ្នឹងមួយណាដែល return true បើមួយណា true កន្សោមមួយណា true អញ្ចឹងកន្សោមទាំងមូលប្រកាសជា return true ដែរអូខេអញ្ចឹងនៅក្នុងមេរៀន logical operator គឺមានតែប៉ុណ្្នឹងនិយាយអំពី and និង or ហើយចំណាំថាដើម្បីរៀនដឹង and និង or ឬថាចេះ comparison operator អូខេមួយទៀតខ្ញុំភ្លេចសញ្ញាវាសញ្ញាឧទានខ្ញុំលុបចោលសញ្ញាឧទានម្ដងអូខេអញ្ចឹងនៅពេលយើងចង់ដឹងថាឥឡូវនេះសញ្ញាហ្នឹងនៅពេលខ្ញុំដាក់ចេះអូខេអញ្ចឹងអាចប្រកាសជា return true អូខេ true or fail ព្រោះមក9ឥឡូវខ្ញុំដាក់10វិញ10អូខេអញ្ចឹង y ខាង10ប្រធានដុល្លារ x គឺស្មើនឹង10អញ្ចឹង return ប្រកាសជា true អញ្ចឹង page ប្រកាសជា true ប៉ុន្តែខ្ញុំអត់ចង់កាត់តម្លៃក្នុងនេះទេតែខ្ញុំដាក់ក្នុងនេះសញ្ញាទៀតមិនថាសញ្ញាផ្ទុយ2បើអានេះ true ដាក់សញ្ញាផ្ទុយ2ប្រកាស return fail គេ fail អូខេអានេះមានន័យថាគឺជាការផ្លាស់ប្ដូរពីតម្លៃមួយតម្លៃផ្សេងទៀតតម្លៃផ្ទុយគ្នាបើសិនជាអានេះ true អញ្ចឹងវាបដូរទៅជា fail បើសិនជានេះ fail បដូរជា true អូខេឥឡូវខ្ញុំដាក់ថាលេខ9អញ្ចឹងអាកន្សោមមួយនេះប្រកាសជា fail ដែរតែពេលដាក់សញ្ញាទៀតខាងមុខអញ្ចឹងវាបដូរ fail ជា true វិញអូខេ true វិញអូខេអូខេអញ្ចឹងយើងជួបគ្នានៅមេរៀនក្រោយទៀតសូមអរគុណបាយបាយ